បាទសូមជម្រាបសួរនិងជួបគ្នាម្ដងទៀតហើយមកកាន់ channel BK Media បាទនៅថ្ងៃទី 21 ខែ 5 ឆ្នាំ 2020 Apple ទម្លាក់នៅចំនួនថ្មីគឺចំនួន 12.4.7 ដែលអាចតម្លើងបាននៅតែ 3 ស៊េរី ទូរស័ព្ទទេ បាទគឺ iPhone 5S iPhone 6 ជាមួយនឹង iPhone 6 Plus បាទអញ្ចឹងដើម្បីធ្វើការមើលជាមួយលក្ខខណ្ឌដែលគេអាចតម្លើងបានបងប្អូនចូល website Apple.com ហើយបងប្អូនអស់ទៅបាទ នេះជា website បាទ support របស់ Apple.com ហ្នឹងដែលគេបានប្រកាសនៅទីនេះបាទគេដាក់ថា iOS បាទ 12.4.7 ដែលតម្លើងបានតែ iPhone 5S iPhone 6 ជាមួយនឹង iPhone 6 Plus ទេបាទអញ្ចឹងបានតែ 3 ស៊េរីនេះទេសម្រាប់ស៊េរី iOS 12.4.7 ដែល iPad ក៏អាច update បានដែរបាន iPad Air iPad Mini 2 iPad Mini 3 ជាមួយនឹង iPad Touch ចំនួនទី 6 បាទអញ្ចឹង ដើម្បីធ្វើការ download នឹងបងប្អូនទី 1 នឹងគួរតែមានថ្មនឹងលើសពី 50% បាទ ទី 2 បងប្អូនគួរតែមានទំហំទូរស័ព្ទផ្ទៃទំនេរលើសពី 1G ទី 3 បងប្អូនគួរតែមាន internet wifi connection ដើម្បីធ្វើការ download បាទ ឬក៏អនុផុតក៏បានធំសៀ hotspot ពីទូរស័ព្ទផ្សេងដើម្បីធ្វើការ download បាទ អញ្ចឹងសម្រាប់អ្នកដែលគាត់មាន 3G 4G គឺមិនអាច download បានទេតើយើងសៀ hotspot ពីគេ ឬក៏យើងប្រើ internet wifi connection ដើម្បីធ្វើការ download បាទអញ្ចឹងដើម្បីធ្វើការ download បងប្អូនចូលកន្លែង setting ដែលមាន logo ពណ៌រាងប្រផេះរូបកងចក្រដូចនេះបងប្អូនចូល setting មកបន្ទាប់មកទៀតបងប្អូនអស់ត្រប់ពាក្យថា general បាទកន្លែង general បងប្អូននឹងឃើញពាក្យមួយទៀតថា software update អញ្ចឹងបងប្អូនចុចពាក្យ software update មកវានឹងធ្វើការ check ជាមួយនឹង version ថ្មីបាទ version 12 បាទនេះ iOS បាទ 12.4.7 បាទអញ្ចឹងបងប្អូនចង់តម្លើង ឬក៏បងប្អូនចង់មើលព័ត៌មានបងប្អូនចុចកន្លែងនេះ link ពណ៌ខៀវនេះបងប្អូនចុចទៅវានឹងបើកប្រាប់អំពីការអាប់ដេតនឹងវាធ្វើការ update នៅអ្វីខ្លះបាទអញ្ចឹងខ្ញុំសូមចុចពាក្យថា download and install នេះដើម្បីធ្វើការតម្លើងបាទបន្ទាប់ពីចុចទៀតវានឹងទាមទារឲ្យយើងវាយជាមួយនឹង password ដែលបងប្អូនដាក់នៅលើទូរស័ព្ទរបស់បងប្អូននៅពេលដែលបងប្អូនបើកទូរស័ព្ទនឹងបាទអញ្ចឹងអ្នកខ្លះគាត់ដាក់ 6 អ្នកខ្លះគាត់ដាក់ 4 ខ្ទង់ដូចខ្ញុំអញ្ចឹងបើសិនជាបងប្អូនដាក់ password អ្វីសូមបងប្អូនវាយ password នឹងចូលទៅបាទអញ្ចឹងបងប្អូនកុំច្រឡំ password នេះមិនមែនជា password iCloud ឬ password Apple ID ទេបាទជា password សម្រាប់យើងដាក់នៅពេលដែលយើងបើកទូរស័ព្ទដំបូងដែលគេហៅថាជា passcode ហ្នឹងបាទអញ្ចឹងខ្ញុំសូមវាយ password របស់ខ្ញុំបាទនៅពេលដែលយើងវាយ password ត្រូវវានឹងវិលកន្លែងនេះមួយផ្លែតហើយបន្ទាប់មកទៀតកន្លែងនេះវានឹងវិលដែរ វានឹងបន្តជាមួយនឹងការ download បាទអញ្ចឹងតើតើជាមួយនឹងការ download បងប្អូនសូមរងចាំឲ្យចប់ជាមួយនឹងការ download នេះវានឹងឃើញពាក្យមួយនៅកន្លែងនេះពាក្យថា install now អញ្ចឹងបងប្អូនចុចពាក្យ install now មកដើម្បីធ្វើការឲ្យវាចាញ់ជាមួយនឹងរូបផ្លែពណ៌មួយជាមួយនឹងការតម្លើងសូមបងប្អូនរងចាំឲ្យចប់ជាមួយនឹងការតម្លើងបងប្អូននឹងបើកទៅបងប្អូននឹងឃើញនៅ version ថ្មីគឺ iOS បាទ 12.4.7 ហើយបាទអញ្ចឹងការបង្ហាញរបស់ខ្ញុំខ្លីៗមានតែប៉ុណ្ណឹង បើមានកន្លែងណាខុសឆ្គងសូមខន្តីបន្ទោសផងហើយសូមជួយ subscribe channel BK Media ផងសម្រាប់បងប្អូនណាដែលគាត់មិនទាន់បាន subscribe នោះដើម្បីទទួលវីដេអូថ្មីៗបន្តទៀតបាទចុងជាចុងក្រោយសូមជូនពរបងប្អូនសុខភាពល្អៗគ្នាអរគុណសូមជម្រាបលាបងប្អូន